ៅក្នុងទូតឃើញម៉ែឯងຕົកលុយណាខ្ញុំរត់តឃើញសំសាននេះហើយបបលុយតាមពិតទៅលុយយទុកនេះសោះបាទមីងនៅទីនេះច្បាស់ជាមានគ្មានឆ្នាំហើយព្រោះអីមានផតតាមគ្រឿងញៀននៅទីនេះឲ្យច្បាស់កន្លែងតែអានឹងមីងរើសបានទេណាក្មួយបាទមីងមីងហ៎ឯប្រកោគ្រឿងញៀននេះមកខ្ញុំមកដើម្បីរក្សានៅប៉ូលីសមីងអត់ដឹងទេណាមីងរើសបានអាសុតអេឈប់ឈប់ឈប់ហៃខ្លួនឯងទៅអីអាមួយនឹងអីញ៉ែអូនលីតាហើយរស់វែងនៅក្នុងសាលាទៀតណែស្ងប់ចិត្តមើលហ៎ឯងតែចង់វាយអីអាគ្នាតែម្នាក់ឯងសោះហើយវាយវាយើងពីរនេះវាយវាតែម្នាក់ឯងចឹងវាអត់សមទេយល់អត់ខ្ញុំមកចុះមនីដើម្បីបង្ក្រាបក្មេងពីរនាក់ដែលតាក់ទងនឹងគ្រឿងញៀនណាគេទៅគួយអ្នកមីងចាំខ្ញុំមកបង្ហាញរូបថតអ្នកមីងមើលក្រែងលោអ្នកមីងណាស្គាល់រកទៅចុងភូមិមើលមានគេលក់បន្លែអីស្លោអត់វិញអាយ៉ាសាច់ជូកោប៊ីចេងហ្នឹងប៊ីចេងក៏ដូចមិនមែនស្ករសក៏មិនមែនហ្នឹងស្អីគេហ្នឹងអីនេះគឺជាគ្រឿងញៀនគ្រឿងញៀនបាទហើយមិនបានខ្មួយឯងដឹងថាគ្រឿងញៀនបាទមីងតែសតែខ្ញុំដឹងណានេះគឺជាគ្រឿងញៀនព្រោះខ្ញុំនេះគឺជាប្លីសម្ងាត់ស៊ីវិលហើយខ្ញុំមកចូលមកភូមិនេះដើម្បីបង្ក្រាបអ្នកប្រើប្រាស់គ្រឿងញៀននិងក្មេងពៀមួយចំនួនថាម៉េចខ្មួយជាគិញសម្ងាត់អញ្ចឹងមានន័យថាក្នុងភូមិមីងហ្នឹងមានកូនក្មេងសេពគ្រឿងញៀននឹងដែរបាទមីងនៅទីនេះច្បាស់ជាមានក្មេងញៀនឆ្នាំហើយព្រោះអីមានផតតាមគ្រឿងញៀននៅទីនេះឲ្យច្បាស់កន្លែងតែអាហ្នឹងមីងរើសបានទេណាក្មួយបាទមីងមីងហ៎ឯប្រកោគ្រឿងញៀននេះមកខ្ញុំមកដើម្បីរក្សានៅប៉ូលីសមីងអត់ដឹងទេណាមីងរើសបានទេមីងបើមីងហ៎ឃើញក្មេងណាគួរឲ្យសង្ស័យហ៎មីងឯរាយការទៅសមត្ថកិច្ចដើម្បីឲ្យសមត្ថកិច្ចចុះបង្ក្រាបគ្រឿងញៀននៅក្មេងអន្តពាលនឹងឯងក្មួយអញ្ចឹងមីងទៅសិនណាបាទមីងអេក្មួយអូវារសួរមីងអីលេបលឹមលឹងចាលើកដៃឆ្វាយព្រះបាទមីងខ្ញុំហ៎គឺជាប៉ូលីសបង្ក្រាបគ្រឿងញៀនអឺក្មួយជាប៉ូលីសក្មួយមករកអ្នកណាគេបាទមីងខ្ញុំមកចុះមនីហ៎ដើម្បីបង្ក្រាបក្មេងពីរនាក់ដែលតាក់ទងនឹងគ្រឿងញៀនណាគេទៅក្មួយអ្នកមីងចាំខ្ញុំមកបង្ហាញរូបថតអ្នកមីងមើលក្រែងលោអ្នកមីងហ៎ស្គាល់លោកលីលោកលីលោកលីមានគ្មានដំណឹងមកក្រុមមកកំពុងតបាយគ្នានៅណានៅនៅចុះភូមិមកហើយដឹងកូនពីណាពេលនេះទេឮតបាយគ្នាកាប់ចាក់គ្នាបាក់ណាម៉ែម៉ែអើយអឺម៉ែប្រហែលជាម៉ែអត់នៅផ្ទះទេប្រហែលជាស្មានហ្នឹងក៏ទៅស្រែហើយតែប៉ុណ្្នឹងបានដៃអញហើយ
លុយគាត់ទុកណាហើយនៅក្នុងទួតឃើញម៉ែឯងទុកលុយណាខ្ញុំរត់តឃើញសងសារនេះហើយបបលុយតាមពិតទៅលុយយទុកនេះសោះកុំគិតថាទុកនឹងខ្ញុំរត់ឃើញតែប៉ុននេះបានលុយដើរលេងទៀតហើយសង្ឃឹមថាម៉ែអត់ដឹងថាកូនម្នាក់នេះយកលុយម៉ែទៅចោះអកូនសំទោសផងម៉ែព្រោះអីកូនតលហើយកូនមិនដឹងធ្វើម៉េចទេរត់ទៅសិនតែគាត់មកតនដឹងទៅវាយវយអញទៀតហ្នឹងមើលទៅទេណាត់គ្នាថាឲ្យ100ម៉ោងពីអត់ទៅទីណាអីហេមកដល់ហើយវើយចុះអញធ្វើអីអានឹងចាំនៅមាត់ផ្លូវហ្នឹងកន្លះម៉ោងជាងហើយឲ្យអញចាំនៅក្នុងហើយឥឡូវអញជិះម៉ូតូមកដល់ជិតផ្ទះអញនៅចាំនៅនេះមកសន្ទុះទៀតទៅតែមកនេះអញឆ្ងល់ហើយចាំអញប្រពន្ធហ្នឹងអត់បានមែនណាអញនាំទៅចេញមកពីផ្ទះមិនស្រួលណាម៉ែអញមានតែអញមួយទេគាត់ធីខែពីអញហើយយល់ទេអត់តោះអីទេតែថ្ងៃក្រោយដើរលេងក៏មកអញមកចាំនៅនឹងទៀតអញខូចណាអើនិយាយចឹងទៅដើរលេងហើយយកលុយមកប៉ុន្មានណាណាហើយទៅភ័យអីរឿងលុយហើយចាំតែសុបាយទៅលុយអញវាមិនខ្វះទេមកឥឡូវទៅមកមកឡើងមកអានិយាយចឹងទៅណាយើងអេទៅណាក៏បានណាអត់តែកន្លែងណាប្រែនប្រែនហើយមានអូនអូនគួយចិត្តមកបានផឹកណោជូហ៎ងាប់បាយស្រាមលុយអញមានតែឯងទៅផឹកណោជូទៅទៅកន្លែងប្រែនប្រែនអាស្រាដបស្រាអីទៅទៅទៅហើយនេះមានលុយយកមកច្រើនអត់លុយច្រើនតោះឯងដើមមកអញជូហ៎ទុកចិត្តអញមែនហើយចាំតែសុវ័យទៅបានហើយទៅទៅទៅកុំនិយាយច្រើនទៅទៅទៅលឿនទៅយ៉ាងនេះអេងាកទៅមិញដូចជាបងឌិនបងឌិនឥឡូវអាសាដល់លេងដល់ហើយតែប្រហែលមិនបងឌិនទៅដងហើយយើងគិតយកច្រឡំខ្លួនឯងហ្នឹងទេអាសេងឯហ្នឹងក៏យូរហើយណោះណាត់ឯងទៅដល់លេងតាំងពីម៉ោង3ឥឡូវមក4ជាងហើយបងឃើញក្បាលវាមកទៀតអេសាំហើយបងអូអញមិនឈរចាំម្នាក់ឯងគេអញឈរឡើយទៅប្រចាំម៉ូតូប្រចាំអីបានអីជិះនេះយកនឹងត្រូវចូលហាងចូលអីទៀតអីអានេះចូលបើសិនជាអញអត់ប្រចាំម៉ូតូហើយមានលុយណាចូលហាងប្រេនប្រេនណាលុយឯងប៉ុណ្ណឹងអញចូលគ្រាន់ដែរមែនណាបានអញប្រចាំម៉ូតូអញសំណាងហើយអីមកតោះអើបានណាទីមកតា
Thì nó thấy gì mà nè. À vậy chẳng anh trong số anh mối tiệt. Anh cho lại anh nè. Út phép anh tha cô đặt miền. Tại tôi hiến mà đâu đâu anh. Đúng vậy tôi hiến hột. Chúng nó chết mẹ. Hãy đứng xếp ơi. Mà nếu anh mệt. Tôi bây anh mình thọc rồi bắt chớn. Có anh gái chết tôi út ăn lại khơi nha. Để nè cổ mà. Mình tình cung sọc cô bị khơi khơi. À ôi tôi lôi được mót à. Mô. Tờ phải nhập tôi. Đào lên. Xuất. À, ê, ê chụp chụp chụp. Ê. Hãy khỏi anh đây. À mũi nâng ơi. Nhà ông lịch ta hơi rô vay nên không sẵn lãn chết đâu. Này. Ngọp chật mơ hả? Hay từ trong vay á, đi tầm này anh sao? Hãy anh vay vía dân pin nè. Vay vía tầm này anh dân vẹt xóm đây vô luận. Hãy thay nha dân thầy ta đa lên thì sợ bài. Có bói khôi cả rõm. Sao? Hãy không mơ bốc vía, ô rõm đa lên thôi. Ô lên luôn. Vợ trong nơi đường không ai ăn đừng một tam phơi nè đây tại mà này ai không mấy à xây nó vú tít à cái ông bà nhau ơi bữa xuân chỉ riêng với anh mấy đừng chọc với anh tại mà đây thế này đi à ở việc làm mà xuân cho chẳng mấy năm mới bắt đi mà làm đâu.